អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីបីឈុតបុរាណយ៉ាយ៉ាបានក្រុងកំពុងអង្រួនចិត្តអ្នកគ្រប់គ្រងសសាមិនដាច់ពីមាត់ថានៅក្មេងសោះតែមានចិត្តស្រឡាញ់វប្បធម៌ខ្មែរខ្លាំងយ៉ាយ៉ាដែលជាតារាសម្ដែងក្នុងក្រុមរបស់រតនវិបុលដែលជាក្មេងស្រីម្នាក់មានទឹកចិត្តល្អ ហើយក៏ជាក្មេងស្រីម្នាក់ពូកែសម្ដែងមានស្នាដៃល្អសម្ដែងបានសមគួរឲ្យសរសើរណាស់ក្មេងស្រីរូបនេះទទួលបានការគ្រប់គ្រងខ្លាំងពីការសម្ដែងរបស់ខ្លួនហើយពេលនេះក្មេងស្រីរូបនេះបានក្រុងឈុតបុរាណខ្មែរឃើញថាស្រស់ស្អាតខ្លាំងគួរឲ្យសរសើរមែនទែនដោយឈុតទាំងអស់នោះបង្ហាញឲ្យឃើញអំពីវប្បធម៌ខ្មែរនាសម័យបុរាណជាសម្លៀកបំពាក់យ៉ាងស្រស់ស្អាត ស័កសមជាមួយនឹងរូបរាងនិងពណ៌សម្បុររបស់យ៉ាផងដែរចាយើងឃើញថាបីឈុតរបស់យ៉ាយ៉ាក្រុមរតនវិបុលពិតជាស័កសមមែនទែនជាពិសេសមុខមាត់ពណ៌សម្បុរតែម្ដងដោយស័កសមជាមួយនឹងឈុតនេះក្រោយឃើញរូបអស់ទាំងនេះហើយពិតជាទទួលបានការសរសើរជាច្រើនពីសំណាក់មហាជនជាពិសេសអ្នកគ្រប់គ្រងនាងតែម្ដង ចាតើប្រិមិត្តយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាអរគុណណាស់បងប្អូនទាំងអស់គ្នាតេតតងនឹងពរមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា